មេរៀនមុនខ្ញុំបានបញ្ជាក់ថាតា derivative ជាអ្វី derivative ជាអ្វី derivative គឺចង់អាចឲ្យគេដឹងថាបើ x បើ x កើនមួយឯកតាតាអនុគម f នេះកើនប៉ុន្មានឯកតានេះគឺអត្ថន័យរបស់ derivative ឥឡូវយើងប្រើ derivative ដើម្បីដោះស្រាយចំណោទដូចខាងក្រោមឥឡូវយើងមើលនេះជាចំណោទដែលយើងមានចំណោទនោះចង់និយាយថាចេះក្នុងកោនណាកោនរបស់យើងមួយកោននេះមានកម្មតា2ដេស៊ីម៉ែត្រកម្មវាមានកម្ពស់នេះលក្ខណៈរបស់វាណាកោននោះលក្ខណៈវាមានកម្ម2ដេស៊ីម៉ែត្រកម្ពស់4ដេស៊ីម៉ែត្រឥឡូវក្នុងកោននោះមានទឹកស្រាប់ទឹកមានទឹកអត់ពេញទេទឹកយ៉ាងម៉េចគេថាក្នុងកោននោះគេមានទឹកកម្ពស់ទឹក2ដេស៊ីម៉ែត្រកម្ពស់នេះហាស្មើនឹង2នេះហាស្មើនឹង2ដេស៊ីម៉ែត្រកម្ពស់ទឹកដឹងកម្ពស់ទឹកដឹងកម្ពស់ទឹកហាស្មើនឹង2ដេស៊ីម៉ែត្រនេះអញ្ចឹងគេអាចដឹងមាត្រគេអាចដឹងមាត្រទឹកនេះដឹងឥឡូវគេនិយាយចេះឥឡូវគេបញ្ចូលទឹកថែមលៃយ៉ាងណាឲ្យអីឲ្យកម្ពស់ទឹកនេះកើនពីណាកើនពី2កាលណាបញ្ចូលទឹកថែមនោះគឺកម្ពស់ទឹកឡើងឡើងពី2តាណា2ទៅ 2.1 ណាឡើងតិចកម្ពស់ទឹកឡើងតែ 2.1 ដេស៊ីម៉ែត្រគេថាបើកម្ពស់ទឹកឡើងតិចតាមមានទឹកកើនកើនប្រមាណទៅគេចង់និយាយថាបើសិនជាហាស់កើនតិចតាមមាននេះមានទឹកកើនប្រមាណទៅអញ្ចឹងវាតាកតងទៅជាតាកតងអនុគមដែលមានអធិ x បើសិន x ហើយអដែលមានអធិហាស់កន្លែងនេះអធិមេត x គឺហាស់យើងប្រហាជាអធិបើអធិហាស់កើនពី2ទៅ 2.1 តាមមានទឹកនឹងកើនប្រមាណបើសិនយើងធម្មតាមានយើងច្រើនតាំងដល់សវេតាមមានទេមានទឹកនេះមានទឹកធម្មតាវេរូបមន្តវាគឺ1លើ3 1លើ3អី1លើ3 2អែការ៉េគុណនឹងហាស់នេះជាមានឯងមានទឹករបស់កោនមានទឹកអញ្ចឹងគេថាបើសិនជាហាស់កើនពី2ទៅ 2.1 តាវេនេះមានទាំងកើនដើម្បីរកកំណើននៃមានទឹកនោះគឺជាប្រើនេះកំណើនគឺ d dv វាតាកតងទៅ dv ឃើញទេតាកតងទៅ dv dv នេះ កើនប៉ុន្មានអញ្ចឹងហើយយើងប្រើ derivative ទៀតហើយ
ប្រើ derivative ដើម្បីដោះស្រាយចំណោទនឹងដើម្បីដោះស្រាយចំណោទនេះអញ្ចឹងធម្មតាដើម្បីដោះស្រាយចំណោទសិស្សត្រូវតែស្វែងយល់ត្រូវតែសិក្សាឲ្យយល់ប្រធានយល់ប្រធានហើយត្រូវដឹងថាកាលណាមានចំណោទមួយដើម្បីគណនាកំណើនគឺគេប្រើ derivative ហើយដើម្បីប្រើ derivative យើងត្រូវកំណត់ថាតាមួយណាជាអថេនេះហាជាអថេហាជាអថេហើយមួយណាជាអនុគមហ្នឹងហើយ v ជាអនុគមអនុគមគឺមាត្រវាតតោពីព្រោះថាមាត្រទឹកនេះកើមិនកើវាតតោនៅកម្ពស់ទឹកវាប្រែប្រួលទៅតាមកម្ពស់ទឹកអញ្ចឹងដើម្បីដោះស្រាយចំណោទនេះគេត្រូវតែបង្កើតអនុគមបង្កើតអនុគមកាលណាបង្កើតអនុគមគេត្រូវដឹងថាតើអនុគមនោះជាអ្វីអនុគមនេះគឺជាមាត្រហើយអញ្ចឹងអថេជាអីអថេគឺហះហើយកម្ពស់ទឹកពួកគេនិយាយគេតកតងនេះគេថាកម្ពស់ទឹកហះកើតពី2ដេស៊ីម៉ែត្រទៅពី2.1 ដេស៊ីម៉ែត្រអញ្ចឹងអថេគឺហះចិត្តហះចិត្តអនុគមគឺវេហើយគឺមាត្រហើយមាត្រនេះមាត្រមាត្របស់វាស្មើនឹង2អាករិហាអញ្ចឹង2នេះជាចំនួនថេនេះគឺ3.14ណែមានអសអសមានអែនឹងហះអសមានអែនឹងហះអញ្ចឹងធម្មតាអនុគមគេមិនដែលຕົកមានអស2ຕົកតែ1ទេអញ្ចឹង1ហ្នឹងគឺអី1ហ្នឹងគេຕົកហះហ្នឹងជាអថេហើយអែនេះគេអត់ຕົកទេគេអត់ຕົកគេបំបត្តិវាចោលធ្វើម៉េចឲ្យបាត់អែគេຕົកឲ្យមានតែហះទេអញ្ចឹងពេលនេះបញ្ហារបស់យើងគឺបញ្ហាអែគឺមិនត្រូវຕົកអែទេអញ្ចឹងត្រូវរោធ្វើម៉េចបំបត្តិអែនឹងចោលគេថាគេបំបត្តិយ៉ាងដូចម្តេចគេបំបត្តិយ៉ាងដូចម្តេចធម្មតាអនុគមគេຕົកតែអថេតែមួយទេគេអត់ឥឡូវខ្ញុំຕົកខាស់ជាអថេខ្ញុំអត់ຕົកអែទេខ្ញុំតែបំបត្តិអែបំបត្តិយ៉ាងដូចម្តេចអានេះយើងមើលរូបនេះមើលរូបនេះខ្ញុំជាប់មកជាប់មកចឹងខ្ញុំមើលត្រីកោណនេះត្រីកោនេះនិងអត្រីកោធំនេះជាត្រីកោដូចគ្នាអញ្ចឹងវាត្រីកោដូចគ្នាខ្ញុំយកអីខ្ញុំយក2នេះ2នេះយកជុំ2នេះចែកអីចែកនឹងអែយកអកម្មធំនេះកម្មធំចែកកម្មតូចនេះកម្មធំចែកកម្មតូចស្មើនឹងនេះយកអកម្ពស់កោនកម្ពស់កោណធំនេះចែកកម្ពស់នេះពូនពូនហាក់នេះពូនហាក់យក4ចែកហាក់ហ្នឹងឯងគេហៅថាផលធៀបអីផលធៀបដំណោចផលធៀបដំណោចនៃត្រីកោណនេះវាមានត្រីកោណ2នេះប្រើត្រីកោណ2ត្រីកោណ2ត្រីកោណនេះត្រីកោណនេះនេះមាននេះឃើញនេះត្រីកោណនេះត្រីកោណទូនេះត្រីកោណធំនេះជាត្រីកោណដូចគ្នាអញ្ចឹងយើងដឹងតាមផលធៀបដំណោចយកអកម្មធំចែកកម្មទូចណាស្មើនឹងអីនេះកម្មធំចែកកម្មទូចស្មើនឹងកម្ពស់អត់ធំនេះចែកកម្ពស់អត់តូចនេះគឺផលនេះហៅថាផលធៀបដំណោចដែលយើងរៀននៅថ្នាក់ទី9យើងទៅចាំអញ្ចឹងក្នុងហ្នឹងខ្ញុំមានអែនិងមានហះខ្ញុំអត់ត្រូវការទុកអែនេះខ្ញុំទាញអែឲ្យជាប់ហះខ្ញុំជំនួសចូលទៅបាត់អែអញ្ចឹងខ្ញុំទាញរកអែស្មើនឹង
2h 2 ណា គុណ យុគលិះ ស្មើ បាន 2 គុណ h ស្មើ 4 គុណ r អញ្ចឹង r ស្មើ 2h ចែក4សម្រួលឃើញអញ្ចឹងឥឡូវខ្ញុំនឹង r ស្មើនឹង h ចែក2ខ្ញុំចំនួនចូលទៅអញ្ចឹង v ហ្នឹងឡែកមាន r វា v ហ្នឹងទៅជាអនុគមមួយដែលមានអធិហអញ្ចឹងយើងបង្កើតអនុគមបានណាដំណាក់កាលនេះដំណាក់កាលបង្កើតអនុគមសំខាន់ណាស់សិស្សកម្រធ្វើបានណាដំបូងគឺត្រូវបង្កើតអនុគមដើម្បីបង្កើតអនុគមនេះសិស្សភាគច្រើនមានការលំបាកមិនងាយធ្វើបានទេដើម្បីបង្កើតអនុគមគឺយើងដឹងថាប្រធានបទរបស់យើងគឺសំដៅថាមាត្ររបស់កោណាមាត្ររបស់កោគាត់ដឹងថាមាត្រកោនោះវាកាលណាយើងរោទៅវាជាប់មានអសរច្រើនអញ្ចឹងយើងទុកតែអសរមួយទុកអសរហាចាត់ទុកអសរហានោះជាអធិអញ្ចឹងអត់អញ្ចឹងហាជាអីហាជាអធិហាជាអធិវេនេះជាអនុគមវេជាអនុគមវេជាអនុគមអញ្ចឹងវេប្រែព្រោះតាមហាវេប្រែព្រោះតាមហាកណហាកើនពី2ទៅ 2.1 តាវេកើនប៉ុន្មានតាមានទឹកនេះកើនប៉ុន្មានអញ្ចឹងរបៀបរោយើងរោយ៉ាងដូចនេះដើម្បីរោគឺគេត្រូវតែគៀអីគេត្រូវតែគៀរនីដេរីវេគេត្រូវតែគៀរនីដេរីវេដេរីវេនឹងវេជាអនុគមហាជាអធិអញ្ចឹងដេរីវេអនុគមវេធៀបនឹងហានេះដេរីវេអនុគមដឺក្រេទី3នេះ3យកមក3មកសម្រួលណាវាសល់ប៉ុណ្ណឹងហាការេនេះយើងគណនាបានដេរីវេអញ្ចឹងគណនាដេរីវេនឹងដេវេនឹងកំណើនហើយកំណើនហើយដេហានឹងកំណើនរបស់អធិ2ទៅ 2.1 អញ្ចឹងដេហាយើងស្គាល់ដេហាស្គាល់ហានឹងស្គាល់ហាផ្ដើមពីណាមកហាវាផ្ដើមពី2ហាស្មើនឹង2វាពុំផ្ដើមពី2អញ្ចឹងហាស្មើនឹង2អញ្ចឹងយើងចំនួនតម្លៃទៅចំនួនតម្លៃទៅយើងអាចរកំណើកនេះ dv ស្មើនឹងនេះអញ្ចឹងយើងស្គាល់ dh ស្គាល់ dh ស្គាល់ dh ស្គាល់ h 2ហ្នឹងដឹងហើយយើងហៅ dv បានឃើញទេអញ្ចឹងបានយើងធ្វើទៅយើងឃើញមកយើងឃើញ dh នេះ dh វាកើនពី 2.1 ទៅ2អញ្ចឹងវា 0.1 អញ្ចឹងយក dh ជាមួយ plus ចូលនេះមកចូលហាយើងផ្ដើមពី2អញ្ចឹងហាស្មើនឹង2ការ៉េនេះឃើញ2ការ៉េហាស្មើនឹង2អ៊ីចូលទៅអញ្ចឹងយើងគណនាទៅឃើញកំណើនរបស់មាត្រនេះវាកើន 0.314 ដេស៊ីម៉ែត្រគីបនេះកំណើនបើសិនជាកម្ពស់ទឹកនេះវាកើនពី2ទៅ 2.1 បាននេះវាកើនតែ 0.1 ដេស៊ីម៉ែត្រទេកម្ពស់ទឹកឡើងតែប៉ុណ្ណឹងមានទឹកណែមានទឹកមិនមែនឡើង 0.1 ដេស៊ីម៉ែត្រគីបទេវាឡើង 0.3 ឡើង3ដងហ៎ជាងឡើង3ដងជាងនេះកាលណាយើងរោអញ្ចឹងកំណើនមាត្រនេះកំណើនមាត្រនេះធ្វើឲ្យគេដឹងថាបើសិនជាពស់ទឹកឡើងតែ 0.1
មានទឹកនឹងឡើង 0.3 ឡើង3ដងជាងយើងធ្វើយើងដឹងអាកំណើនឡើង3ដងជាងនេះធ្វើយើងដឹងអញ្ចឹងនេះគឺរបៀបរកកំណើនមានទឹកតាម delivery តាមការពិតយើងបែករោអញ្ចឹងឯងយើងរោមួយយ៉ាងទៀតប្រើកម្លាំងបាយគឺយកអាមៀតហុំដកមៀតទូចដូចយើងរោអញ្ចឹងគាត់ថាយកកម្ពស់នេះកម្ពស់ធំនេះដកនេះយើងហើយយើងប្រើមៀតធំដកមៀតទូចនេះរបៀបមួយទៀតអញ្ចឹងយកទៅយកនេះវេនេះវេនេះវេអីវេធំដកវេទូចវេធំគឺកម្ពស់ទឹកវា 2.1 ដែរដកនេះវេទូចគឺ2អញ្ចឹងយើងរោតាមវិធីនេះក៏បានដែររោវិធីគាត់លេខយើងបាទធ្វើលេខតិចក៏យើងរោទៅឃើញបានយើងរោទៅខ្ញុំគៀននិយាយឃើញប៉ុណ្ណេះខ្ញុំគៀននិយាយឃើញប៉ុណ្ណេះធ្វើផតដកទៅគឺ 0.3 ទៅអៀងទៀតណាយើងឃើញតម្លៃដែលយើងរោពីហ្នឹងអត់ដូចគ្នាទេតម្លៃនេះគឺតម្លៃប៉ិតប្រកបតម្លៃប៉ិតប្រកបតម្លៃប៉ិតប្រកបតម្លៃនេះគឺយើងរោតាម derivative ធម្មតាយើងរោតាម derivative គឺតម្លៃនេះគឺมันប៉ិតប្រកបតម្លៃប្រហែលតម្លៃដែលយើងគណនាតាម derivative នេះតម្លៃប្រហែលហេតុអ្វីហេតុអ្វីតម្លៃប្រហែលមកពី derivative របស់យើងនេះ derivative អត្រាកំណើត derivative យើងនេះយើងរកគឺជាតម្លៃប្រហែលទេ derivative គឺជាការប៉ាន់ស្មានតម្លៃប្រហែលគេប្រើ derivative បើចង់ដឹងតម្លៃប៉ិតប្រកបគឺរកតាមកម្លាំងបាយនេះគឺរកអញ្ចឹងចឹងក៏តាមកម្លាំងបាយវាប្របាកវាប្របាកលេខវាប្របាកព្រោះរកតាម derivative លេខវាងាយហេតុអ្វីគេជួយចិត្តប្រើកំណើនក្តីគេរកតាម derivative មក derivative វាលឿនប៉ិតមែនតែវាមិនដូចតម្លៃប៉ិតប្រកបតែវាលៀងតិចណាលៀងតិចប៉ាន់គេនៅជួយចិត្តប្រើ derivative ពីព្រោះថាមានចំណោទខ្លះមានតម្រងស្មុកស្មាញបើរកតាមកម្លាំងបាយនេះវាយូរវាយូរគេប្រើ derivative វាលឿនប៉ិតមែនតែវាមានលៀងបន្តិចបន្តួចក៏ដោយ